អូនឯងបងភ្លេចគេមិនបានបងយល់ពោះមនុស្សចេតនាជឿភ្លេចមិនបានតារឿងដែលអូនឯងបដោយគេមួយគេអាហ្នឹងមកពីអត់យកខួរក្បាលមកគិតយកតែបេះដូងមកគិតណាហើយអូនធ្លាប់យកកូនចេញភាសាឥឡូវសង្ស័យមានភាសាទៀតហើយនេះគឺមិនគប្បីទៅអាយុធំធំក៏ដែរបងអាយុចង់ទុកខ្លួនហើយមកទៅយ៉ាងខាតចូលដល់បានឲ្យវាបោអីខ្ញុំមានអារម្មណ៍ថាចាតាប់គេនិយាយគេល្ងងតែពេលខ្លួនទុកខ្លួនឯងមកដល់ចុះបើសិនជាលើអូនប៉និតទៅឃើញថាពិតជាមានមែនថ្ងៃផងធ្វើមិនមានតែយកចែងនឹងបាត់តែអបតុខខ្លួនក៏អីនិយាយនឹងទៅបីគេទទួលខ្ញុំអត់គិតខ្ញុំទេបងគិតទៅព្រោះឡងមកហើយមកតែគិតគេក៏ដឹងដែរហើយចុះមកចុះបើគេខ្ញុំខ្លួនលាក់ខ្លួននឹងរហូតហើយព្យាយាមតតងតងតាខ្ញុំព្រួយនឹងតាមអូនចង់ផ្ដាច់ទំនាក់ទំនងពីអ្នកដែលអូនគៀងជាមួយចាសង្សារស្ដួលអូនខ្ញុំចង់ឲ្យចាំហីខ្ញុំចាំរហូតនឹងខ្ញុំធំមកទៅខ្ញុំថើបឈឺចាប់ទៅណាក៏ដោយបងពីព្រោះអាហ្នឹងវាមកពីអូនគៀងមួយគេពីអូនគៀងមួយគេអូនវាបាក់ដកខ្លួនចេញហើយអូនឯងក៏ដឹងថាសង្សារអូនហងៃគេមនុស្សល្អបើសង្សារខ្ញុំខ្លួនចាំខ្ញុំគិតថាជិនពីគេចាំមកខ្ញុំឲ្យខោពីគេមិនមិនទេអូខេចាឥឡូវណៃចង់សួរបងថាមិញមកបងហើយចាខ្ញុំគួរទៅលាក់តាមព្រោះនមួយសង្កាយខ្ញុំរហូតឃើញខ្ញុំគួរយកសង្កាយនេះទៅកោមកខ្ញុំខំណាស់ប្រកាសជាខុសហើយអូនឯងលួចលាក់រហូតដល់មានកូន2ដងជាមួយនឹងប្រុសលួចលាក់ម្នាក់ហឹងអីត្រូវប្រកាសជាខុសហើយអូនមានអីត្រូវខ្ញុំយកគេចឹងតែខ្ញុំលាក់តាមព្រោះនឲ្យយកសង្កាយខ្ញុំមុនມັນគិតថាខ្លួនឯងហើយអត់ទៅតាមចំពីនឹងអត់ទៅចောင်းជើងខ្ញុំពួកឲ្យតតងអ្នកចាស់ខ្ញុំមកពួកតាំងតែមិនតកតងខ្ញុំឯងគេនិយាយចឹងណាឲ្យតែរឿងហ្នឹងឲ្យបាត់បាត់គេប្រតាស់ទៅគេនិយាយសង្សារអូនឯងសង្សារអូនឯងដែលអូនឯងតកតងនេះ4ឆ្នាំអូនឯងឆ្លាញ់វាចង់ងាប់ណាអូនឯងឆ្លាញ់គេចង់ងាប់អូនឯងនៅហ៊ានលួចលាក់គេ2ឆ្នាំហើយអូនឯងគិតថាពិធីភ្ជាប់ពាក្យមួយនឹងអាចចងជើងខ្លួនឯងរួចណាហឹមអូខេចាំបងឆ្លើយអញណាហើយអូយបងអត់អីទេបងចាំបងឆ្លើយអូខេក៏ស្ដាប់ទេបងចាគាត់មកជួយលាបាយបាយសង្សារខ្លួនឯងសង្សារផ្លូវការក៏ជាមនុស្សល្អគេគោរពគេមិនប៉ះពាល់ខ្លួនប្រាណយើងគេជួយឧបត្ថម្ភជួយលួងឪពុកម្ដាយយើងឲ្យព្រមអនុញ្ញាតឲ្យយើងរៀនមកនៅពេញហើយអ្វីដែលយើងតបស្នងគេវិញគឺលួចលាក់ជាមួយនឹងប្រុសផ្សេងដល់ទៅ2ឆ្នាំអាចនឹងមានតង្វក់អាចនឹងមានតង្វក់លើកទី2ទៀតលើកទី1ធ្លាប់យកចេញហើយយើងយកកូនចេញទៅបើប៉ះពាល់សុខភាពច្រើនណាស់ហើយបើអូនយកចេញទៅលើកទី2អូនមានឱកាសក្នុងការដែលมันមានកូនទៅថ្ងៃក្រោយតទៀតអឺបងនិយាយដែរដែរឡើងវិញថាភាពបរិសុទ្ធហ្នឹងវាមិនមែនជារឿងដែលបងស្ដាយទេរឿងដែលបងស្ដាយគឺការដែលអូនតបស្នងបរិសុទ្ធស្មោះត្រង់ម្នាក់ដោយការក្បត់ចិត្តគេអូឈឺចាប់អពើ
បងយល់ថាអញ្ចឹងអូនធ្វើខុសហើយឯងបើអូនហ៊ានធ្វើខុសអូនក៏ត្រូវតែក្លាហាននៅក្នុងការទទួលកំហុសហើយសារភាពកំហុសរបស់ខ្លួនឯងបងអត់ចង់ឲ្យអូនឯងរឿងម្នាក់ក្រួយនេះណាបងដែលជាសង្សារក្រួយកំពុងស្ដាប់ដែរមិនអញ្ចឹងបងអត់ដឹងថាអូនឯងធ្វើដោយសារតែស្រឡាញ់បងអូនស្រីពិតប្រាកដឬក៏បែបណាឯងប៉ុន្តែការដែលយើងដឹងថាគេមានម្ចាស់ហើយយើងទៅគេងជាមួយគេចង់ឬមិនចង់យើងនៅតែជាអ្នកខុសបើទោះបីជាខាងស្រីជាអ្នកយល់ព្រមក៏ដោយព្រោះយើងដឹងទាំងសងខាងថាគាត់មានសង្សារដែលគាត់តាក់ទងគ្នា4ឆ្នាំហើយហើយយើងទៅប្រព្រឹត្តអញ្ចឹងហើយយើងសិតតែមនុស្សស្គាល់គ្នាទៀតអញ្ចឹងអ្នកទាំងពីរគឺសិតតែអត់សិលធម៌ដូចគ្នាទាំងខាងស្រីទាំងខាងប្រុសលួចលាក់ម្នាក់នេះអឺបងបន្ទោសហើយក៏ប៉ុន្តែបងក៏យល់ថាឬមនុស្សសេចក្តីតនាជីវិតហាមគាត់បានគាត់តែថាតើតើយើងប្រើខូក្បាលគ្រប់គ្រាន់ដើម្បីផ្ដោតកិត្តិយសឲ្យមនុស្សម្នាក់ទៀតដែរអត់អញ្ចឹងសម្រាប់បងបើបងចង់ផុតក្បត់អ្នកណាក៏បងគួរតែមានភាពក្លាហាននៅក្នុងការប្រាប់គេថាបងយើងឈប់តាក់ទងគ្នាខ្ញុំមានអ្នកថ្មីហើយពីយើងប្រាប់គេធំធំទៅបើយើងចង់បែកបាក់គ្នាអានេះរឿងវាកន្លងអស់ហើយឥឡូវអូនអាចមានតម្រូវលើកទី2រឿងដែលបងលើកទឹកចិត្តលឿនបំផុតគឺស្អែកហ្នឹងទៅទិញមគ្គផលិតទឹកនោមយកមកផលិតមកឲ្យប្រកាសថាតើយើងពិតជាមានផ្ទៃពោះដែរអត់ពួកអូនទៅរៀងខែមកទឹកទេហើយជួនកាលទៅរដូវរបស់មនុស្សស្រីអាចមិនទៀងរហូតទេអូនណាបើទោះបីអូនធប់ទៀងក៏ដោយជួនកាលមកពីបញ្ហាសុខភាពអីចឹងយើងខក4 5ថ្ងៃឬមួយទឹកជារឿងធម្មតាប៉ុន្តែគម្រោងចាំយូរពួកបើសិនជាអូនរៀងមកទឹកហើយអូនអាចទៅមុនចូលចិត្ត2ខែបើសិនជាអូនមានណាហើយទៅទិញសម្រាប់ផលិតទឹកនោមហ្នឹងអូនមានបបិសោតហើយពួកអូនធ្លាប់យកកូនចេញមកសាហើយផលិតតែបានច្បាស់លាស់ស្អែកនឹងមកគុំចាំតាមពិតឥឡូវមកទៅ9កន្លែង pharmacy មួយចំនួនក៏នៅបើកដែរបើទៅទិញឥឡូវបានតែទិញឥឡូវមកតែស្អែកចុះណាគុំជិះពេលយប់ក៏លោកគ្រូថ្នាក់ស្អែកទៅស្អែកឲ្យបងអូនខាងប្រុសឲ្យវាក្លាហានកូនប្រុសប្រុសដើមទ្រូងប្រាប់ហាត់ចេះជួយមនុស្សស្រីខ្លះទៅសង្ឃឹមថាអាចហ៊ានទៅទិញអ្នកផលិតទឹកដូងយកមកឲ្យសងសាខ្លួនឯងណាមិនសងសាអូនឯងទេតាមពិតសងសាគេទេប៉ុន្តែយើងទៅពីរអ្នកធ្វើខុសឲ្យទៅផលិតឲ្យផលិតជាមួយគ្នាទៅមើលលទ្ធផលជាមួយគ្នាថាតើយើងមានកូនទី2ដែរអត់បើយើងមានកូនទី2ពួកអូនសម្រេចចិត្តថាយកចេញក៏អូនគួរទៅទៅពីរអ្នកដែរខាងបងអូនប្រុសណាអូនត្រូវទៅជាមួយគាត់ពួកពេលនឹងជាពេលដែលគាត់ឈឺចាប់បំផុតក្នុងជីវិតដូច្នេះហើយអូនឯងអាចបដោយគាត់ទៅម្នាក់ឯងបាននេះហើយអូវេទនាក្នុងចិត្តណាបងមិនមានកូនមិនធ្លាប់មានបងមានតែក្មួយទូចមួយបងស្រឡាញ់ចង់បកាច់ហើយបើឲ្យយកចេញដោយសម្រាប់ជីវិតក្មេងម្នាក់អូអាហ្នឹងគឺហើយបើគាត់ជាម្ដាយទៀតណាខ្ញុំត្រូវអុំហ្នឹងណាមិនដែលគាត់ជាម្ដាយទេគឺវេទនាអញ្ចឹងបើសិនជាយកចេញមិនមានទៅពីរអ្នកហើយផ្ដល់កម្លាំងចិត្តឲ្យគ្នាណាអានឹងជាការជាសមាជិករបស់អូនផ្ទាល់ខ្លួនទេប៉ុន្តែអូនសួរបងថាចុះសង្សារផ្លូវការយើងនេះចុះបើសិនជាអូនផ្ដាច់ទំនាក់ទំនងជាមួយនឹងសង្សារលួចលាក់អូនហើយអូនទៅភ្ជាប់ពាក្យដើម្បីចងជើងខ្លួនឯងហើយលាក់រឿងនឹងជាអាចកំបាំងមិនដែរបងសុំទោសណាបងដឹងថាលាក់ជាអាចកំបាំងទៅវាធ្វើឲ្យយើងនេះមិនបាច់ចាំប្រឈមមុខរឿងអីទាំងអស់យើងគិតតែខ្លួនយើងបារម្ភតែខ្លួនយើងតែយើងមិនបាច់ប្រឈមមុខមួយពាក្យសម្ដីបាច់ប្រឈមមុខចំពោះការបែកបាក់ប៉ុន្តែបងអត់អាចរំលោភភាពស្មោះត្រង់បានបងក៏ពិបាកដែរបងចង់ឲ្យយល់បងឯងលាក់ដែរប៉ុន្តែបងពិតជាអាចធ្វើបានមែនបើមនុស្សយើងត្រូវស្មោះត្រង់ឲ្យមនុស្សដែលយើងគួរតែស្មោះត្រង់ជាមួយបំផុតគឺមនុស្សដែលយើងនឹងរៀបការជាមួយអតិតកាលយើងមិនក៏ដោយយើងគួរតែប្រាប់គាត់បងចង់ឲ្យឯងទៅសារភាពប្រាប់គាត់ថាអូនបានលួចលាក់ជាមួយបុរសម្នាក់2ឆ្នាំអូនធ្លាប់មានតងន់ម្ដងធ្លាប់យកកូនចេញម្ដងហើយឥឡូវកំពុងសង្ស័យថាមានម្ដងទៀតគាត់គួរតែដឹងណាគាត់គួរតែដឹងបើគាត់ស្រឡាញ់យើងគាត់អាចលើកលែងទោសឲ្យយើងប៉ុណ្ណឹងបានយើងធូរចិត្តយើងមិនបាច់ចាំរស់ស្ពាយអាចកំបាំងអស់មួយជីវិតហើយអាចកំបាំងគ្នានៅលើលោកនេះអូនខ្វល់ពីក្នុងរឿងមក
គ្មានទេអាចកំបាំងគ្មានទេគេគង់តែដឹងថ្ងៃណាមួយយ៉ាងសម្រាប់បងមិនគួរលាក់អីបើទោះបីជាបងមិនខ្លាចធ្លាយអាចកំបាំងក៏ដោយការដែលអូនប្រាប់ការពិតមានអត្ថប្រយោជន៍ច្រើនទីមួយការដែលអូនប្រាប់ការពិតជារឿងមួយដែលអូនអាចធ្វើចំពោះមនុស្សដែលគេស្រឡាញ់អូនស្មោះស្ម័គ្រ4ឆ្នាំបានបើអូននៅកុហកគេបន្តទៀតទៅអាហ្នឹងគឺអូនធ្វើបាបគេបន្តទៀតហើយបងគិតថាគេស័កសមនឹងទទួលការពិតគេស្រឡាញ់អូនមក4ឆ្នាំគេជួយអូនច្រើនគេផ្ដល់តម្លៃផ្ដល់កិត្តិយសអូនឯងរឿងមួយដែលអូនអាចធ្វើឲ្យគេបានគឺភាពស្មោះត្រង់បើអូនការជាមួយគេទាំងកុហកគេគឺអូនបោកប្រាស់គេគេបន្តទៀតបងដឹងថាបើលាក់អត់កំបាំងទៅមិនមានរឿងអីទេយើងលាក់ស្ងាត់ទាំងអស់គ្នាឲ្យវារលាយតាមនឹងមិនបងជួយថាធ្វើអញ្ចឹងគឺបោកប្រាស់មនុស្សប្រុសម្នាក់ដែលគេស្មោះត្រង់មួយយើងអញ្ចឹងបងចង់ឲ្យពួកយើងទាំងពីរអ្នកពួកខាងផងផងលួចលាក់របស់អូនក៏ដូចជាស្គាល់អ្នកផងហ្នឹងឯងមែនទេបងចង់ឲ្យអូនពីរអ្នកទៅសារភាពកំហុសហើយប្រាប់ទៅថាយើងពីរអ្នកអះអាងថាមិនតាក់ទងគ្នាតទៅទៀតជាមួយជាពីរអញ្ចឹងទៅភាពដែលអូនអាចទទួលមកវិញបានគឺគេនឹងមិនចូលទៅដល់ខ្លួនឯងទៀតទេគេនិយាយថាគេសញ្ញាឯងគេគំរូចូលទៅដល់ខ្លួនឯងប៉ុន្តែជួនកាលអូនប្រាប់គេការពិតទៅគេអត់ចូលទៅដល់អូនតទៀតទេសម្រាប់បងនៅពេលដែលអូនប្រាប់ទៅគេអត់ចូលទៅដល់អូនតទៅទៀតណាអូនមិនអាចទោសអ្នកណាបានទេ You only have yourself to blame យើងអាចបន្ទោសខ្លួនឯងបានតែម្នាក់គត់ព្រោះយើងពិតជាធ្វើខុសមែនសម្រាប់បងការទទួលទណ្ឌកម្មចំពោះកំហុសខ្លួនឯងណាវាមានវាឈឺចាប់តិចជាងការដែលត្រូវរស់បោកប្រាស់មនុស្សដែលខ្លួនឯងស្រឡាញ់អស់មកជីវិតបងនិយាយភាសាទៀតការទទួលទណ្ឌកម្មចំពោះអ្វីដែលខ្លួនឯងធ្វើវាឈឺតិចជាងការរស់នៅកុហកមនុស្សដែលស្មោះត្រង់មួយយើងអស់មួយជីវិតអញ្ចឹងសម្រាប់បងមកបងជាអូនណាបើបងបានធ្វើខុសអញ្ចឹងណាបងនឹងទៅប្រាប់ការពិតឲ្យសង្សារបងមុនពេលរៀបការហើយបងសុំការអភ័យទោសពីគាត់សុំការយល់ចិត្តហើយប្រាប់ឲ្យដឹងថាបងខូចចិត្តប៉ុណ្ណាបងសោកស្ដាយប៉ុណ្ណាចំពោះទង្វើដែលខ្លួនឯងធ្វើខុសបងអត់ហ៊ានឲ្យគាត់លើកលែងទោសឲ្យទេព្រោះយើងធ្វើខុសមែនប៉ុន្តែបើសិនជាគាត់ស្រឡាញ់យើងគ្រប់គ្រាន់ខ្ញុំជឿថារឿងប៉ុណ្ណឹងគាត់អាចពិបាកចិត្តគាត់អាចសុំដកឃ្លាមួយរយៈប៉ុន្តែគាត់នឹងនៅតែទទួលយើងអញ្ចឹងបើយើងពិតជាដឹងខ្លួនខុសគេអាចនឹងផ្ដល់ឱកាសឲ្យយើងតែបើគេមិនផ្ដល់ឱកាសឲ្យយើងយើងនឹងបាត់បង់មនុស្សប្រុសអ្នកដែលខំស្មោះត្រង់មួយយើងតែយ៉ាងហោចណាស់យើងមិនបោកប្រាស់គេតទៅទៀតអញ្ចឹងសម្រាប់បងការប្រាប់ការពិតជាការផ្ដល់កិត្តិយសចំពោះមនុស្សម្នាក់ដែលបានផ្ដល់កិត្តិយសឲ្យយើងគេផ្ដល់កិត្តិយសឲ្យយើងមក4ឆ្នាំចុះហេតុអីយើងមិនអាចផ្ដល់ឲ្យគេវិញបានបងចង់ឲ្យអូនប្រឈមហ៊ានប្រឈមមុខចំពោះការបាត់បង់មនុស្សប្រុសម្នាក់ហ្នឹងល្អជាជាងរស់នៅកុហកគេអស់មួយជីវិតម្យ៉ាងទៀតអូននៅពេលដែលអូនកុហកគេអូននឹងបន្ទោសខ្លួនឯងរាល់ថ្ងៃអញ្ចឹងបើឧទាហរណ៍ថាអូនលះអាចកំបាំងហ្នឹងបងមិនឲ្យណៃទៅប្រកាសប្រាប់មនុស្សទូទាំងលោកឬក៏ឪពុកម្ដាយយើងឪពុកម្ដាយគេបងចង់និយាយពីសម័យខ្លួនខាងផងណាបើអូនលះរឿងហ្នឹងអស់មួយជីវិតណាតិចទៀតអូនរៀបការអូនរៀបការនៅពេលដែលប្តីអូនដើរមកចូលក្នុងផ្ទះយើងគាត់មកពីកន្លែងធ្វើការអញ្ចឹងណាហើយយើងពុកនៅក្នុងផ្ទះណានៅពេលដែលយើងឃើញប្តីយើងដើរមកណាយើងប្រហែលជាពិបាកអញ្ញុំទទួលគាត់ណាបងគិតថាបើបងជាអូនហើយធ្វើខុសហើយលះអត់កំបាំងអញ្ចឹងណាយើងនឹងគិតក្នុងចិត្តថាប្តីយទីស្រឡាញ់ខ្ញុំហើយមិនសមណាស់ខ្ញុំក៏ហក់បងចាស់ថ្ងៃណាក៏យើងល្អពាក្យនឹងដែរថ្ងៃណាក៏នំក្បាលយើងអញ្ចឹងយើងគ្មានសេចក្តីសុខទេយើងអត់មានសេចក្តីសុខតតែសោះអ្វីដែលបងនិយាយមិញហ្នឹងបងចង់សម្ដៅថាជួនកាលអានៅក្នុងគុកហ្នឹងវាមានសេចក្តីសុខជាងការហត់កិច្ចមួយជីវិតអញ្ចឹងឧក្រិតករមួយចំនួនអ្នកដែលគាត់ធ្វើខុសមួយចំនួនក៏សុខចិត្តទៅសារពីនៅក្នុងគុកទទួលទណ្ឌកម្មដែលខ្លួនឯងបានធ្វើល្អជាងហត់កិច្ចមួយជីវិតដែរមែនទេអញ្ចឹងសម្រាប់បងបើសិនជាអូនប្រាប់គាត់ទៅហើយគាត់មិនចូលទៅដឹងខ្លួនឯងតាមហ្នឹងគាត់សុំបែកពីខ្លួនឯងព្រោះយើងធ្វើខុសរាប់ចាត់ទុកថានឹងជាទណ្ឌកម្មដែលយើងត្រូវទទួលចំពោះទង្វើដែលខ្លួនឯងបានធ្វើហើយយើងសម្រាប់ចិត្តខុសនឹងធ្វើមិនទេហើយបើសិនជាមានការបែកបាក់មានមែនអូនមានជំរឿនមួយទៀតនិយាយជាមួយនឹងបងអូនដែលកំពុងស្ដាប់ដែរដែលជាសង្សារលួចលាក់ណា
បើសិនជាលើពួកយើងបែកគ្នាជាផ្លូវការខាងនោះហើយយើងអាចផ្លូវការខាងនេះវិញបានដែរអត់និយាយទៅដូចបើមួយអត់មួយអត់អញ្ចឹងប៉ិនសម្រាប់បងមនុស្សជាអតិភិបគឺមនុស្សដែលគេស្មោះធម៌មួយយើងហ្នឹងណាហើយអូនក៏និយាយថាអូនស្រឡាញ់គេដែរគ្រាន់តែវាមិនដឹងឈួតមិនខ្មិចវាបានទៅតាក់តងម្នាក់នោះរហូតដល់មានកូនប៉ាជាកូនពីរទៅហើយបងសោកស្ដាយមែនទែនបងលឺបងធុញចិត្តខ្លាំងណាស់បណ្ដៃចម្លើយបងគឺអញ្ចឹងណាបងគិតថាមិនគួរកុហកមនុស្សដែលនឹងខ្លាចទៅជាប្តីយើងទាំងថ្ងៃក្រោយទីប្រាប់គាត់ទៅបើគាត់មិនយកយើងក៏មិនដឹងធ្វើម៉េចដែរអូខេកុហកអ្នកដទៃរួមគ្មានសេរីភាពទេបើដូចជាហេតុបានជានៅក្នុងកម្មវិធីបងព្យាយាមកុហកតិចបំផុតបងអត់និយាយថាបងអត់កុហកសោះឯងមនុស្សយើងពិបាកប៉ុន្តែមនុស្សម្នាក់តែបងមិនកុហកសោះមនុស្សម្នាក់នេះលើលោកដែលបងមិនកុហកសោះគឺអនាគតប្តីបងបងម្នាក់នឹងជាប្តីយើងដល់រៀបការមួយគ្នាគឺកុំកុហកគ្នាអីព្រោះយើងត្រូវការរស់មានសេរីភាពទាំងពីរនាក់ណាចាប់ហើយបាទអរគុណ